បាទអូខេសរសើរបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់នៅថ្ងៃនេះយើងនាំគ្នាទៅលេងនៅបន្ទជុំបន្ទនៅក្នុងប្រទេសកម្ពុជាក្នុងខេត្តបាត់ដំបងបាទតើបន្ទជុំបន្ទនៅក្នុងខេត្តបាត់ដំបងមានសភាពអត្តកថមយ៉ាងណាឥឡូវសូមអញ្ជើញទៅតាមខ្ញុំបាទនឹងធ្វើដំណើរពីខាងភ្នំពេញខ្ញុំបាទយកជាសប្បុរសធម៌យកជាបច្ច័យយកជាអីយកទៅវត្តនៅវត្តបញ្ញាហ្នឹងនៅខាងជីខេត្តបាត់ដំបងយើងហ្នឹងបាទតើតារាចារ្យតេសាវោវត្តមាតកោអចរងវត្តយ៉ាងតែចៅបតវងអបតេសិយោតោអបតេវិញ្ញាណានរតោវត្តលំសរាយោសាជីវិញ្ញាណានយទតាចែងសំតមអបវេតោប្រទេសទេតមវតោវត្តលំសរាយោតិយោវិវាចាសុសាបរោសោសេតវត្តវន្តរាយោតកុតិទេយោកោពវិអតិយាបមសៃឡាសមចាវតេអតចាយោចាប់រោបំរវត្តតេអាយុវណោចកោពៈលងទុតិយបន្វាណវេតយងបាតេលោកំនិយេតតាជីវន្តារេតកាមមញ្ញាអោចរោបាតេយបន្តមកជោតកាបាទអង្គៈឡើងតាទុតិយបន្ទាររបស់អ្នកថាចំពោះទៅតោមេត្តាបៃតាគុណគ្រូឧបជាយាចាគុណមេត្តា7សណ្ដានគឺដូនទីតារួមនៃក្តីណាលោកម្ចាស់ចាវត្តស្វាយនេះយើងមកឃើញមកដោយខំរៀនពីផលយើងច្រើនគាត់ទៅតែទៅប្រពន្ធគេប៉ុនប្រពៃនេះនេះជាប្រចាំណាមីយេរូសប្រជាជនមកពីគ្រប់ទីទីទាំងអស់គាត់មកជួយឡូតាទៅមុខលាទីបាក់បាក់ខ្លួនអត់ចង់តាអរគុណបងប្អូនតាមគុណទៅមានអំណាចចែកមកបង្ហាញដល់វិញតាស្គាល់ប្រពន្ធតាតូនក៏តាមក្នុងកលាតាអឺបងប្អូនតាមតាអីនេះណាអើលោក
Thank you.